อานิสงส์กตัญญูเรื่องเปรียสวรรณสามดอกสรองจังอัมปีสิเพออานิสงส์สามสับขนองกาได้กลอนตะเฮาในนครมุ้ยเมียนเนี่ยในศาสตร์ปีตะโกลมุ้ยในตราอิสตึงบักคางตะโกลมุ้ยในตราอิสตึงบักคางตะโกลในศาสตร์มุ้ยเมียนเนี่ยในศาสตร์เจ็บบ่อระวาพรำโรยเนี่ย ขณะได้เนี่ยในศาสตร์เตียงสองคางนุรัวนึกจะสกสารเมียนปรุมปีรุกโปรมุยใส่มุยจดจะทานปรุมมกจับประเดสันทีขนองตีในเพรียเนศาสตร์เจียเมเตียงสองคางโปรนึกตรายมะขางใส่นึกตรายมะขางเวลีประสูตรโมกโกนโปรนาเมียดาบิดาเอาชมวทาเตะลุกะ កូនស្រីមេដាបិតាឲ្យឈ្មោះថាបារិកាត្រកូលអ្នកនេសាទទាំងពីរនោះគេបានសន្យានឹងគ្នាថាយើងទាំងពីរត្រកូលនេះបើមកខាងមានកូនប្រុសមកខាងមានកូនស្រីយើងត្រូវផ្សំគុំគ្នាឲ្យជាស្វាមីភរិយាបើទាំងពីរខាងមានកូនប្រុសដូចគ្នាត្រូវឲ្យវាជាខ្លៅនឹងគ្នា បើមានកូនស្រីដូចគ្នាត្រូវឲ្យវារិះនឹងគ្នាលុះកូនទាំងពីរនាក់មានអាយុ16ឆ្នាំមេដាបិតាទាំងសងខាងបានចាត់ការធ្វើអាពាហ៍ពិពាហ៍មង្គលតាមសេចក្តីសន្យានោះដោយហេតុតែកូនទាំងពីរនោះច្បាស់ថានព្រមមកកើតក៏គ្មានសេចក្តីស្នេហានៅការមកគុណដូចជនទាំងពួងសោះ តែដោយអំណាចមេដាបិតាបង្ខំក៏ព្រមរៀបចំទៅរៀបការហើយជន់ទាំងពីរដេកលើក្រែមួយពីរនាក់ដោយស្វាមីភរិយាធម្មតាដែរតែពុំមានត្រូវការដោយការមកគុណវេលាជន់ទាំងពីរនាក់ដេកលើក្រែនោះស្អាតបរិសុទ្ធណាស់ដូចការពីកំរងដាក់ទន្ទឹមគ្នា មេដាបិតាទៀងសងខាងប្រាថ្នានឹងឲ្យបុត្រទាំងពីរនាក់នោះប្រកបកិច្ចការងារជាអ្នកនេសាទដើម្បីចិញ្ចឹមជីវិតតវងត្រកូលឲ្យគង់វង្សចម្រើនជាភយោភាពតទៅតែបុត្រទាំងពីរនោះត្រូវការតែចេញបួសជាឥសីសេចក្តីប្រាថ្នារបស់ជនទាំងពីរនោះរឹងរិតតែកើតមានខ្លាំងឡើងៗ រាល់រាល់ថ្ងៃទ្រាំមិនបានក៏នាំគ្នាលាមេដាបិតាទៀងសងខាងចេញបួសទោះបីមេដាបិតាទៀងសងខាងយំសោកស្ដាយមិនបើកឲ្យបួសក៏ចេះតែទទួលលារឿយៗទួលតែបានលុះបានហើយមេដាបិតាក៏រៀបចំបរិខាគ្រប់ប្រដាប់សម្រាប់ឥសីឲ្យបុត្រទាំងពីរទៀកលុកៈនិងនាងបារិកា លោកបានបរិខាគ្រប់គ្រាន់ហើយក៏ស្លៀកពាក់ជាឥសីលាមេដាបិតាយត្រាចូលទៅនៅក្នុងព្រៃហេមពៀនចម្រើនមេត្តាភាវនាជាសុខសានព្រះអមរិន្ទ្រាធិរាជស្ដេចបើកទៅបច្ចៈខោប្រមាលមើលមកឃើញថាកម្មពីពពេរបស់តបស់ទាំងពីររូបនោះតាមមកទួនឲ្យផលក្នុងកាលដ៏ខ្លីខាងមុខត្រូវខ្វាក់ភ្នែកទាំងពីររូប ពុំមានអ្នកណាមើលថែហើយដោយតបស់ទាំងពីររូបត្រូវជាពុទ្ធមេដាបិតាក្នុងអនាគតកាលផងព្រះអង្គក៏អរតនាសវណ្ណសាមទេវបុត្រពោធិសត្វដែលស្ថិតនៅនាឋានត្រៃត្រឹងសួរឲ្យចុះមកចាប់បដិសន្ធិក្នុងផ្ទៃនៃនាងបារិកាតែតាមធម្មតាមនុស្សលោកលោះតែរួមសង្វាស់គ្នា ទើបសັດចាប់បដិសន្ធិបានក៏ព្រះអិនមកក្នុងវេលាយប់ស្ងាត់និយាយនឹងតាបោះទាំងពីររូបថាក្នុងអនាគតកាលដ៏ខ្លីខាងមុខលោកទាំងពីរត្រូវខ្វាក់ភ្នែកហើយគ្មាននរណាចិញ្ចឹមដូច្នេះសូមលោករួមសង្វាស់គ្នាក្នុងវេលាយប់នេះខ្ញុំនឹងនិមិត្តទេវបុត្រមួយអង្គឲ្យចុះមកចាប់ បដិសន្ធិក្នុងផ្ទៃនៃព្រះតបដើម្បីនឹងបានបុត្រនោះថែរក្សាតបគំប្រមតាមចិត្តដាច់ខាត
ព្រះអន្តបលោកម្ចាស់ពំព្រមរួមសង្វាសក៏ហើយចុះគ្រាន់តែយប់ស្ងាត់សូមតបោះលោកស្ទាបអង្អែលផ្ទៃតាបស័យតើបានឬទេតបោះទាំងពីរថាបើគ្រាន់តែប៉ុណ្ណោះបានលុះតបោះទាំងពីរទទួលព្រមដូច្នោះហើយព្រះអន្តក៏អរិទ្ធនាសវណ្ណសាមទេវបុត្រពោធិសត្វឲ្យស្ដេចចុះមកចាប់បដិសន្ធិ ក្នុងផ្ទៃនៃនាងបារិកាតាបស័យសម្រេចដោយសេចក្តីប្រាថ្នាលុះគួរគ្រប់ទស្សមាសព្រះពោធិសត្វក៏ប្រសូតចេញចាកឧត្តរព្រះមេដាដោយសួស្តីមេដាបិតាសន្និមត់ព្រះនាមថាសុវណ្ណសាមកុមារសុវណ្ណសាមកុមារមានវ័យចម្រើនឡើងជាលំដាប់ មេដាបិតាតែងត្រាច់ទៅបេះផ្លែឈើជីកមើមឈើមកចិញ្ចឹមជារៀងរាល់ថ្ងៃថ្ងៃមួយជារដូវភ្លៀងមហាមេឃបង្អុរភ្លៀងមួយមេយ៉ាងធំតាបោះទាំងពីររត់ច្រោកក្រោមដើមឈើមួយមានដំបូកនោះមានពោះមួយធំនៅក្នុងរូងតាបោះទាំងពីរមិនដឹងថាមានពោះក៏អង្គុយពីលើរូងនោះ ហើយញើសក្អែលស្រក់ទៅលើរុងពោះនោះពោះនោះបង្ហុយផ្សែងពឹសវាមកត្រូវចំភ្នែកតបោះងងឹតភ្នែកទាំងពីរសូនឈឹងមើលពុំឃើញអង្គុយយំនៅក្រោមដើមឈើនោះរកផ្លូវទៅអាស្រមពំរួចព្រះសវណ្ណសាមកុមារចាំមេដាបិតានៅអាស្រមបាត់ពុំឃើញមកតាមកំណត់ពេលដូចសពមួយដង ក៏រត់រកសពច្រកលហោលុះឃើញមេដាបិតាងងឹតភ្នែកទាំងពីរនាកក៏ទ្រង់ព្រះកន្សែងហើយទ្រង់ដឹកដៃមេដាបិតាយាត្រាទៅកាន់អាស្រមទ្រង់កាប់លំពង់កូនឈើមកចងច្បាក់ខ្វាត់ខ្វែងពីអាស្រមទៅបង្គន់ពីបង្គន់ទៅកន្លែងងុយទឹកទៅទីបរិភោគធ្វើជាស្នូឲ្យមេដាបិតាសួរទៅសួរមក បានដោយស្រួលទ្រង់ទៅរកបេះផ្លែឈើជីកមើមឈើកាន់ក្អមទៅរកដងទឹកស្រះនៅក្បែរជើងភ្នំមកងួចដុះជម្រះសម្អាតកាយមេដាបិតាគក់ច្របាច់ជើងដៃរាល់យប់ថ្ងៃពេលដែលព្រះពោធិសត្វកាន់ក្អមទៅដងទឹករាល់ថ្ងៃមានក្តានមួយគូនាំគ្នាមកដើរទន្ទឹងគ្នាត្រក្អមព្រះពោធិសត្វ នៅទីជិតភ្នំនោះមានស្ដេចមួយព្រះអង្គឈ្មោះបលយៈទ្រង់ចេញប្រពាតព្រៃកាន់ធ្នូបាញ់សັດកំសានព្រះទ័យទ្រង់ទតពីចម្ងាយទៅមិនឃើញព្រះពោធិសត្វឃើញតែក្តានដើរទន្ទឹមគ្នាក៏ទ្រង់យឹតធ្នូបាញ់តម្រង់ទៅមិនត្រូវក្តានត្រូវឲ្យព្រះពោធិសត្វចំកណ្ដៀតក្អមដួលនៅលើផែនដី ព្រះអង្គទ្រង់ព្រះកន្សែងថាអោអ្នកណាអើយចិត្តអាក្រក់អ្វីម្លេះមកបាញ់ខ្ញុំជាមនុស្សឥតទុះជាអ្នកបំរើមេត្តាបិតាចាស់ជរាងងឹតព្រះនេត្រទាំងពីរព្រះអង្គនៅឯអាស្រមឥតមាននរណាបំរើសោះដូច្នេះអ្នកបាញ់នេះមិនស្លាប់តែរូបខ្ញុំម្នាក់ទេស្លាប់ទាំងមេត្តាបិតាខ្ញុំ ទៀងពីររូបទៀតផងអោខ្ញុំអាសូរមេត្តាបិតាខ្ញុំណាស់ពីថ្ងៃនេះទៅឥតមាននរណាបំរើអ្នកឡើយស្ដេចបលយៈស្ដាប់ឮហើយក៏មានចិត្តមេត្តាជាខ្លាំងចូលទៅសួរថាសូមព្រះអង្គអត់ទោសឲ្យខ្ញុំខ្ញុំធានាទៅបំរើមេត្តាបិតាព្រះអង្គជំនួសព្រះអង្គអស់មួយជីវិត ទូលហើយក៏លាព្រះពោធិសត្វទៅរកអាស្រមព្រះតបោះទាំងពីរទៅដល់ហើយស្ដេចបលយៈឡើងកាន់អាស្រមដោយស្នោព្រះបាទាខ្លាំងៗតបោះទាំងពីរសួរថានរណាដើរអីក៏លឺសូរខ្លាំងខ្លាំងម្លេះអ្នកមកពីណាស្ដេចបលយៈជម្រាបថាខ្ញុំឈ្មោះបលយៈបានបាញ់ក្តាន់ ដែលព្រះសវណ្ណសាមជាបុត្ររបស់លោកកំពុងបណ្ដើរទៅដងទឹកស្រះតែមិនត្រូវក្តាន់ទៅជាត្រូវព្រះសវណ្ណសាមទៅវិញឥឡូវព្រះអង្គសាយព្រះជន្មទៅហើយខ្ញុំមកនេះមកបំរើលោកទាំងពីរជំនួសព្រះសវណ្ណសាម
lưu sâu biệt nếp liếm. Bởi tập bỏ tiếng phí rục của dung sập xu lờ cú ai ăn nất ăn nà thả. Khánh ai niên mẹ ni mê khó lá tếp thí đa đai chuyển niệm nơi rẽ xa bởi tiếng phần mán. Một thư sạch cha pra nệt thiên chung vinh bởi phô tí sát. Đại trung tùm xuân lọc bạch mà rạch đầy. Ai tập bỏ tiếng phí rục đai chuyển mẹ đa bị đa ai sạch bởi lợi dịa nô mục chú bởi sô văn đà xàm chuyện bột. Đó là hỏi tập bỏ tiếng phí nâng sạch bởi lợi dịa dùm sao hỏi thư sạch cha pra nệt thiên tiếng ọc nìa nơi chung vinh bởi phô tí sát. Đói an ập hiệp nây sạch cha về cha nô. Đói an đi sang nây cạc tà nhu cạc tà vệ tì tà thua rạc bọc bệnh phô tì sát phóng. Phước xo có rộm ngộp bạch mục rộp buộc có chia sát bào. Bệnh phô tì sát trung miên bệnh sma rạc đầy làng vinh. Trung krap thoai bằng cung tà bọc tiền phí. Chia mẹ đá bệnh đá đói cổ rụp. Hỏi nua mẹ đá bệnh đá tới căn ả sròm vinh đói xô vạt tập hiệp. Ai sạch bơ là dịa tờ tùl căn nơi bánh chợ sơ tam priết ẩu vát nơi priết sơ văn nơi xàm bồ tí sát. Hỏi trả lọc tờ căn nơi cơ vinh. Nơi tì bẩm phốt chuyện đọc nì, priết bà rò mật sát đá, trung xâm đánh thả, cắt tờ nhu nâng cắt tạc về tị ta thùa. Miền phò là nì xong đôi bồ mục nì hào, đầy tờ thả cút, bàn tra chia priết phút, mà cút trái phúc. Có đòi xa cả tờ nhu cả tờ vệ tí ta thua nịnh anh. Rương Priết Sơ Văn Nà Sam có xôn là mọt tha nâng chọc bần nét xông ác nụ mưu tiện ni.